ពេលព្រឹកញ៉ាំអីមីគៀវពិសេសជាទូទៅភ្ញៀវដែលគាត់អញ្ជើញមកញ៉ាំអាហារពេលព្រឹកនៅបាយ័នគឺគាត់ពិចារណាគឺញ៉ាំគុយទាវឬក៏បាយមាន់ចៀនបាយហែណាំឬក៏បបរគ្រឿងជាដើមក៏ប៉ុន្តែថ្ងៃនេះសែបសុំនាំអារម្មណ៍ពុកម៉ែបងប្អូនមកធ្វើមីគៀវពិសេសម្ដងឥឡូវគឺយើងដាក់មីចូលបបរគឺយើងដាក់គៀវឥឡូវមីយើងឆ្អិនហើយយើងយកទៅដាក់ក្នុងចានបន្ទាប់មកគៀវយើងបានឆ្អិនហើយគឺយើងមកដាក់ក្នុងចានដូចនេះក៏មកយើងថែមកាយឆាយរួចហើយយើងដាក់សាច់ចូលយើងប្រើសាឡាត់មីតងយើងដាក់ស្លឹកខ្ទឹមយើងដាក់ខ្ទឹមប៉ងយើងដាក់បង្គាក្រៀមជាចុងក្រោយយើងបន្ថែមដោយទឹកស៊ុបពេលព្រឹកញ៉ាំអីមីគៀវពិសេស